វីដេអូកំពុងតែផ្ទុះឃើញប្រកាន់ដៃអង្គរវត្តរបស់យើងទសេឆ្នាំ1960តាមពិតទៅរឿងហ្នឹងខ្ញុំក៏អត់សូវច្បាស់ដែរប៉ុន្តែអាការភ្ជុំបិណ្ឌនេះខ្ញុំក៏បានទៅលេងប្រាសាទអង្គរវត្តអញ្ចឹងហើយខ្ញុំក៏បានចូលកន្លែងរោងជួដំរីនឹងទៅកន្លែងប្រកាន់ដៃអង្គរវត្តអញ្ចឹងដែរអ្នកនាងហើយអ្វីដែលខ្ញុំទទួលបានហ្នឹងគឺឃើញដូចគាត់ផ្សាយមែនគេសេថាឆ្នាំ1960ហើយសម្បីតែប្រាសាទរោងជួដំរីដែលខ្ញុំកំពុងតែថតហ្នឹងនៅខាងឆ្វេងដៃមែនដែលខ្ញុំបង្ហាញដល់អ្នកនាងគឺធ្វើអំពីស៊ីម៉ង់ខ្ញុំប្រាប់ដល់អ្នកនាងថាអាហ្នឹងវាពិតជារឿងពិតមែនដោយសារតែបារាំងគាត់ជួសជុលខ្ញុំសួរឆ្មាំនោះហ្នឹងក៏គាត់ប្រាប់ដែរថាពីបារាំងមកបារាំងគេជួសជុលប៉ុន្តែសម្រាប់ឥឡូវវិញប្រទេសកម្ពុជាយើងអត់ប្រើស៊ីម៉ង់ក្នុងការជួសជុលទេគឺយើងជួសជុលដោយប្រើថ្មស៊ីនតែម្ដងដាប់ទៅដៃអ្នកនាងបានឃើញនេះនេះគឺជាថ្មមានស៊ីម៉ង់ណាហ្នឹងខ្មែរយើងគាត់ជួសជុលណាហើយខ្ញុំសូមសរសើរមែនតើខ្មែរឯងគាត់ជួសជុលប្រាសាទបានស្អាតអញ្ចឹងនិយាយចំទៅប្រទេសណាក៏ដូចគ្នាដែរឲ្យតែមានប្រាសាទគេតែងតែជួសជុលទៅលើកន្លែងដែលខូចខាតអញ្ចឹងណាគំថាតើខ្មែរសំបីអ្នកដែលថាឲ្យយើងហ្នឹងប្រទេសរបស់គាត់ហ្នឹងក៏យកថ្មទៅកសាងនិងជួសជុលប្រាសាទរបស់ខ្លួនដែរដោយអ្វីដែលខ្ញុំបាននិយាយពីមុនអញ្ចឹងគេចំណាយលុយរាប់ពាន់រាប់រយដុល្លារមកលេងស្រុកខ្មែរគេមិនចង់មកមើលដុំថ្មទេគេចង់មកមើលសិល្បៈរបស់ខ្មែរបុរាណរបស់យើងហ្នឹងហើយបើយើងអាចជួសជុលបានយើងជួសជុលទៅដើម្បីតែទាញភ្ញៀវទេសចរប្រទេសណាក៏គេធ្វើអញ្ចឹងដែរបើតបោផ្ទះយើងលិចធ្លាយបើមិនបិទទឹកភ្លៀងមិនចូលមកហើយសំខាន់ឲ្យតែការជួសជុលរបស់យើងហ្នឹងស្របទៅតាមគោលការណ៍របស់អង្គការ UNESCO